ណៃអាយុ74ឆ្នាំករណីទំនាស់ដីជាមួយនឹងបងប្អូនបង្កើតឈ្មោះសុកហ៊ីវអាយុ71ករណីរដ្ឋបាលឃុំស្រុកបានចុះវាវែងកំណត់ព្រំប្រទល់រួចហើយតែភាគីសុកហ៊ីវបានដកព្រំនោះចោលវិញឯណាមកខាងទៀតសុកណៃមកឯណានៅសុកហ៊ីវសុកហ៊ីវនៅឯណាតែក្តៅម៉ាស៊ីនរត់លឿនទេក្តៅម៉ាស៊ីននេះចិត្តចប់ហើយបងនៅ6 7ទេនៅ5ឯងនិយាយឲ្យលឿនមកនិយាយមកបងខ្ញុំសុំឲ្យឯណាលោកយាយសុកណៃលោកយាយហ៎បាទលោកយាយមើឥឡូវលោកយាយមានប្រសាសន៍មកមើថ្ងៃនេះមានអីមានអីលោកយាយមានប្រសាសន៍មកយ៉ាងម៉េចថ្ងៃនេះខ្ញុំតែតែដៃខ្ញុំចូលដៃប្អូនម្ដងខ្ញុំសុំអរពុះដោះឆាយខ្ញុំផងអីខ្ញុំហៅសូយកដៃវ៉ោះវ៉ោះគេដាក់កោខ្ញុំចោលពុះសក់ទៅដាក់ព្រមចោលដីហ្នឹងគឺបានវាស់វែងហើយចាដីហ្នឹងវាយ៉ាងម៉េចវាស់វែងហើយមានបញ្ហាចំនួនហ្នឹងមើឲ្យណាភូមិបាលបាទមើភូមិបាលបញ្ជាក់ពីសោបដាដីហ្នឹងខ្ញុំទិញមើដីហ្នឹងយ៉ាងម៉េចបាទសូមគ្រប់ឯកឧត្តមសូមគ្រប់អង្គជុំទាំងមូលពាក់ព័ន្ធករណីនិយាយសុកណៃនិងសុកហ៊ីវនេះដីនេះសត្វតែដីដែលមានបានជាប្រព័ន្ធទាំងសងខាងហើយក្នុងពេលមួយដែលនិយាយសុកណៃគាត់ត្រូវការលក់ដោយបំបីក្បាលដីក្រុមជំនាញរបស់យើងក៏បានធ្វើការចុះវាស់វែងដល់ទីតាំងជាក់ស្ដែងក្រោយមកក៏ឃើញថាដីនៅក្នុងបានហ្នឹងដែលមាននៅក្នុងបានហ្នឹងចូលបាទចូលមកដីដែលខណ្ឌកាប់ជាក់ស្ដែងរបស់សុកហ៊ីវបាទចំនួន12ម៉ែត្របាទហើយក៏មានទំនាស់មកដល់សប្ដាហ៍ថ្ងៃហ្នឹងហើយក៏ក្រុមការងារធ្លាប់បានធ្វើការសម្រុះសម្រួលគូភាគី2 3លើកដែរប៉ុន្តែគាត់អត់បានសម្រេចបានជោគជ័យបាទឯដំអញ្ចឹងដីហ្នឹងដូចអ្វីដែលលោកភូមិបាលមានប្រសាសន៍មែនទេចាបាទឥឡូវនេះខ្ញុំសួរថាដីនេះមានការវាស់វែងចូលដីគ្នានេះតើខាងក្រោយស្ងាត់ថោណាមានបញ្ហាអីឡើងទៅកាយឡ័យខាងលើណាហ្នឹងហើយសុំស្ងាត់បន្តិចអញ្ចឹងឥឡូវខ្ញុំសួរថាដីនេះដោយសារតើមានការខុសឆ្គងទៅលើការងារបច្ចេកទេសហ៎បាទដែលវាស់ទៅហើយវាលើសវាកិលព្រំមិនអញ្ចឹងណាប៉ុន្តែទីតាំងនៅសំណៅដែលយើងគ្រប់គ្រងម្នាក់នោះតើយើងនៅដែរឬក៏អត់នៅទេនៅហ៎ភូមិបាលនៅមានប៉ុន្តែវាខុសទៅនៅក្នុងប្លង់ទេក្នុងប្លង់ឧទាហរណ៍ថាខ្ញុំយល់ហើយឧទាហរណ៍ថាដីគាត់ក្បាល30ប៉ុន្តែដល់ពេលនៅក្នុងប្លង់វា50ឬក៏40អញ្ចឹងទៅប៉ុន្តែដីជាក់ស្ដែងដែលគាត់គ្រប់គ្រងនោះមានតែ30ទេបាទប៉ុន្តែឥឡូវពួកគាត់នេះទទួលស្គាល់លើដីជាក់ស្ដែងឬក៏ទទួលស្គាល់លើដីនៅក្នុងប្លង់អត់ទេទៅចង់បានដីគេធ្វើស្អីដីយើងប៉ុណ្ណាយកប៉ុណ្ណឹងនៅក្នុងប្លង់ពេលខ្លះវាមានការខុសឆ្គងទៅលើការងារបច្ចេកទេសតោះណាណាលោកយាយស្ដាប់ហ្នឹងពីអ្នកអត់មានអ្នកណាទូលដីទៅបានទេគឺធ្ងន់ណាស់ហើយយើងធ្វើអីក៏ដោយកុំឲ្យខ្មាស់ខ្លួនឯងរបស់ដែលជារបស់គេមិនឲ្យយើងហើយយើងបន្លំយកយើងជាចោរតើយើងហូបបាយអស់មួយជីវិតចង់បានឈ្មោះត្រឹមជាចោរហ្នឹងដែរឬក៏អត់
សំខាន់ណាពីរោះណាយកទៅស្ដាប់ពីរោះណាការពិតសច្ចធម៌សច្ចភាពគឺត្រូវមាននៅក្នុងបេះដូងដីខ្ញុំលបងត្រឹមនឹងប្លង់ចុចលឹះនឹងយកទៅវិញខ្ញុំយកត្រឹមដីខ្ញុំនេះបានសំតម្លៃជាមនុស្សតែបើសិនជាបច្ចេកទេសចុចទៅវារៀនលឹះបែរជាយើងថាខ្ញុំមិនដឹងទេខ្ញុំយកតាប្លង់ដោយសារប្លង់ចុចឲ្យតម្លៃជាមនុស្សមិនគ្រប់សំខាន់ណាហូបបាយអស់មួយជីវិតកុំឲ្យគេដាក់ឈ្មោះតម្លៃត្រឹមថាចោលណាជាចោលទោះជាដីនឹងវាមានតម្លៃប៉ុណ្ណាក៏ដោយយើងមិនអាចយកកិត្តិយសនិងតម្លៃជាមនុស្សទៅដោះដូរនឹងលុយដែលលើសតិចតួចនោះទេពីរោះណាស់ស្ដាប់ពីរោះណាស់លោកយាយលោកតាអញ្ចឹងយើងត្រូវប្រកាន់យកនៅចំហឲ្យវាមានសច្ចភាពភាពត្រឹមត្រូវភាពទៀងត្រង់បច្ចេកទេសវាស់លើសប្រាប់ថាលើសហើយដីខ្ញុំត្រឹមនេះខ្ញុំយកត្រឹមនេះទេបច្ចេកទេសវាស់ខ្វះប្រាប់ថាអត់មែនទេលបងខ្ញុំចំណាំនៅឯនោះវាស់ប៉ុណ្ណឹងខុសហើយនេះបានជាតម្លៃពិតប្រកបជាមនុស្សតែបើយើងមិនទទួលស្គាល់នៅការពិតតម្លៃជាមនុស្សគឺមិនគ្រប់គ្រាន់តើយើងហូបបាយដើម្បីស្អីបើយើងមិនគ្រប់គ្រាន់តម្លៃជាមនុស្សណាតន់ណាលោកយាយតន់ណាតន់បាទអញ្ចឹងឥឡូវខ្ញុំចង់សួរថាតើប្លង់ហ្នឹងលឹះទៅខាងអ្នកណាដែលជំនាញវាស់ទៅលឹះហ្នឹងទៅលឹះតើខាងអ្នកណាអញ្ញាធិខាងសុកហៀវតើដីទីតាំងដីដែលសុកហៀវនៅចាស់នៅប្រគល់ព្រំចាស់ដែរឬក៏អត់បើនៅត្រឹមបកគោព្រំចាស់ឲ្យសុកហ៊ីវយកត្រឹមបកគោព្រំនឹងបាទហើយរៀបចំប្លង់ថ្មីឲ្យគាត់វាជាកំហុសបច្ចេកទេសតោះណាបាទខ្ញុំនិយាយត្រឹមប៉ុណ្្នឹងអត់មានយើងយកกระดาษមកស្លឹកហ្នឹងដើម្បីបំភ្លឺដើម្បីប្រះចាកចេញពីគុណធម៌គឺមិនបានអញ្ចឹងហើយបងខ្ញុំតែនិយាយថាយ៉ាងម៉េចម្ចាស់ផែនដីនិងម្ចាស់ផែនទីវាខុសគ្នាម្ចាស់ផែនទីគឺជួនកាលវាទៅខុបខិតគ្នាទៅវាទៅសេបានអាផែនទី1នឹងយកមកប៉ុន្តែម្ចាស់ផែនដីគឺនៅលើដីនោះតាំងពីក្រោយកំណើតទី2របស់យើងនោះហើយជាម្ចាស់ពិតប្រកបកុំដើម្បីអាហារ3ពេលនាំគ្នាក្បត់ទៅភាពត្រង់ត្រូវភាពទៀងត្រង់និងភាពថ្លៃថ្នូររបស់ជនជាតិយើងវាសំអុយណាស់ណាលោកយាយលោកតានេះជាសម្ដីគ្រួសាររបស់យើងមិនមែនសម្ដីច្បាយខែទេគឺសម្ដីគ្រួសារបាទបើសម្ដីច្បាយខែគឺប្រើប្រាស់យន្តការច្បាប់ប៉ុន្តែនេះពាក្យពេចន៍នេះគឺខ្ញុំចង់ផ្ដាំផ្ញើជាលក្ខណៈគ្រួសាររបស់យើងដើម្បីឲ្យរក្សាបាននូវភាពថ្លៃថ្នូរភាពខ្ពង់ខ្ពស់របស់ជនជាតិយើងដែលមិនធ្វើឲ្យប៉ះពាល់នឹងតម្លៃជនជាតិយើងដោយសារអាហារ3ពេលសំខាន់ណាសំខាន់ណាសូមឲ្យបងប្អូនយើងយកទៅគិតពិចារណាទាំងអស់គ្នាសំណុំរឿងនេះខ្ញុំបញ្ចប់រួចហើយខ្ញុំឲ្យភូមិបាលអាជ្ញាធរទៅវាស់ត្រួតពិនិត្យឡើងវិញបកគោលព្រំចាស់នៅត្រឹមណាដែលគ្រប់គ្រងត្រូវធ្វើប្លង់ឲ្យគាត់ត្រឹមនឹងតម្រូវប្លង់ឡើងវិញតើបានទេភូមិបាលបានអត់មានឆ្លោះបកកែគ្នាតទៅទៀតទេលោកយាយលោកតាខាងក្រោយខ្ញុំនិយាយយ៉ាងត្រូវខុសទទួលយកបានទេបាទបានសំណុំរឿងវាមានតែប៉ុណ្្នឹងបើវាស់ទៅវាលើសទៅតាមស្រែប្លង់ឲ្យគេវិញអាលើសហ្នឹងឲ្យទៅខាងគេវិញអត់មានយករបស់គេទេដីត្រឹមណាយកត្រឹមហ្នឹងមកវិញអត់មានទៅយកប្លង់ហ្នឹងធ្វើជាដុំកភួនទេបាទបើវាខុសកែឡើងវិញមិនចឹងបាទប៉ុន្តែអ្វីដែលសំខាន់គឺការពិតការពិតណាជំនាញផានណាខាងសូជាដីបងប្អូនត្រូវទទួលសំណុំរឿងនេះជាមួយនឹងបងប្អូនប្រមាណគ្រួសារនេះដាក់កម្លាំងចុះទៅត្រួតពិនិត្យឡើងវិញហើយធ្វើការប្លង់នេះឲ្យគាត់ឡើងវិញអានឹងនីតិវិធីលើមិនមើលប្រាប់បងតិចមើលបាទចុះកំណត់ព្រំឡើងវិញហើយចេញបានឡើងវិញក្បាលដីនៅដដែលមិនអញ្ចឹងក
បើដីស្អីស្អីនៅទៅដែរទាំងអស់កែតែផ្ទៃដីហើយនឹងព្រំឯងដាក់ទៅលើព្រំពិតប្រកបព្រោះឯនឹងយើងវាជីបអេសនឹងជុងកាយើងពឹងមេចុះអាកាសធាតនឹងទៅវាអាប់អួរវោះអត់ឃើញទេអេរនេះហ្មងប្រែព្រួលហ្មងបាទមិនមែនកំហុសបងប្អូនយើងទេអានេះគឺដោយសារតែឧបករណ៍ណាបាទនេះអ៊ំឈប់ឈ្លោះគ្នាច្រាលទាំងអស់ច្រាលមកប្លុកហ្នឹងហ្មងបាទឥឡូវត្រួតពិនិត្យឡើងវិញដីអ្នកណាអ្នកនោះយកណាបាទណាអញ្ចឹងលោកយាយលោកអ៊ំទាំងពីរមានបញ្ហាទៀតទេអរិយបើអរិយសុំចប់បានភា